ក្រសួងសុខាភិបាលនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមិនមានរកឃើញអ្នកឆ្លងកូវីដ -19 នោះទេខណៈជាសះស្បើយក៏គ្មានដែរសូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន 139,325 នាក់អ្នកជាសះស្បើយសរុបចំនួន 136,269 នាក់ស្លាប់សរុបចំនួន 3,050ក្នុងឱកាសបុណ្យអុំទូកទិញផ្ទះនៅបុរីមេកុងឡែនទទួលបានកំពូលរថយន្តទំនើបចិត្តធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗការបញ្ចុះតម្លៃរហូតដល់ 50,000 ដុល្លារនិងការបន្ថែមជូនម៉ាស៊ីនត្រជាក់ជាច្រើនទៀតសម្រាប់ខែវិច្ឆិកានេះ